លោកណានៀងនឹងទូរទស្សនិកជនជាទីគោរពស្ថានភាពវិវត្តថ្មីៗជំវិញព្រឹត្តិការពិភពលោកប្រធានាធិបតីสหរដ្ឋអាមេរិកលោកជូបៃដិនបានលើកឡើងថាលោកប្រធានាធិបតីចិនស៊ីជីនពីងជាប្រធានាធិបតីដែលជាមនុស្សគៀនប្រជាធិបតេយ្យនៅក្នុងខ្លួនស៊ុំបីបន្តិច លោកជូបៃដិនប្រធានាធិបតីអាមេរិកបានផ្ដាល់សញ្ញាថាលោកនឹងស្វាហ្វស្វែងសម្រួលគោលនយោបាយរវាងអាមេរិកនិងចិនពីរដ្ឋបាលលោកដូណាល់ត្រាំនឹងបាននិយាយថាប្រទេសទាំងពីរអាចវិងចលោះបានលោកបានអង្អងទៀតថាប្រធានាធិបតីចិនលោកស៊ីជីនពេញជាមនុស្សដែលខ្វាក់ខាតប្រជាធិបតេយ្យនៅក្នុងខ្លួនអនុសាសន៍នេះមិនមែនសំដៅទៅលើការរើអង្អងនោះឡើយប៉ុន្តែលោកចង់សំដៅទៅលើកម្រិតរដ្ឋបាលរបស់លោកដែលចាប់ផ្ដើមសង្កត់ធ្ងន់ទៅលើរឿងចិននៅហុងកុង ដោយថ្លែងនៅក្នុងកិច្ចសម្ភាសន៍ជាមួយសារព័ត៌មាន CBS បានរីដូចថាលោកស៊ីជិនពីងដែលបានបង្រួរបង្រួរអំណាចនៅក្នុងឆ្នាំ2018នៅពេលដែលសភាប្រជាជនចិនបានដកដំណែងកំណត់អនាគតហើយបានធ្វើឲ្យกฎคลាយទៅជាប្រធានាធិបតីពេញមួយជីវិតដោយគ្មានប្រជាធិបតីទេ។ប៉ុន្តែលោកបានព្យាយាមបញ្ឆោតនៅសក្ដានុពលយ៉ាងហោចណាស់ដែលសហរដ្ឋអាមេរិកនិងប្រទេសចិនអាចទទួលបាននៅក្នុងកិច្ចសហប្រតិបត្តិការបញ្ថែមទៀតគឺបីតែប្រទេសទាំងពីរបានបោះទង្គិចគ្នា លើប្រតិកម្មនិងមហិច្ឆតារបស់ជនក្នុងនាមជាមហាអំណាចពិភពលោកដែលជាគូប្រជែងក៏ដោយលោកជូបៃដិនបាននិយាយថាលោកស៊ីជីនពីងគឺជាមនុស្សមត់ចត់ម្នាក់ហើយលោកនិយាយមិនមានន័យថាជាការរើអង្គនោះទេតែជាការពិតលោកគ្មានភាពប្រជាធិបតេយ្យនៅក្នុងខ្លួនទេប៉ុន្តែសំណួរនោះថាខ្ញុំបាននិយាយជាមួយលោករួយហើយរវាងប្រទេសទាំងពីរគ្មានចំណុចអ្វីនោះទេលោកបានបញ្ជាក់ថាបើមិនជាមានការប្រកួតប្រជែងមែនគឺខ្ញុំអាចមិនធ្វើតាមមតិរបស់លោកស៊ីដឹងឡើយព្រោះថា លោកស៊ីជិនពីងក៏បានបញ្ជូនសញ្ញាមកដែរហើយលោកមណ្ឌែលធ្វើដូចអ្វីដែលលោកត្រាំបានធ្វើពីមុនមកទេពួកយើងផ្ដោតទៅលើផ្លូវវិន័យអន្តរជាតិដែរមានប្រធានាធិបតីអាមេរិករូបនេះបានបញ្យលពីផលដោយលោកមិនបានទូរសាពទៅសមាភិគីចិនដែលលោកធ្លាប់បានជួបជាមួយក្រុមដងកាលពីពេលដែលលោកធ្លាប់កាន់តំណែងជាអនុប្រធានាធិបតីអមលងពេលរដ្ឋបាលរបស់លោកបារ៉ាអូបាម៉ានោះហើយលោកក៏ធ្លាប់ជាប្រធានគណៈកម្មាធិការទំនេតទំនោរបរទេសប្រសិទ្ធភាពផងដែរលោកបៃដិនបាន អស sa ្ចារ្យថាខ្ញុំមិនទាន់មានឱកាសនិយាយជាមួយលោកស៊ីជិនពីងឡើយវាគ្មានហេតុផលណាដែលខ្ញុំមិនទរស័ព្ទទៅគាត់ទេខ្ញុំចំណាយពេលច្រើនជាមួយគាត់ខ្ញុំប្រាប់ទៅចុះគឺចំណាយពេលច្រើនជាងថ្នាក់ដឹកនាំពិភពលោកណាណាទាំងអស់ កាលពីខ្ញុំនៅជាអនុប្រធានធិបតីក្នុងជំន ਾਇ ពេលជួបពិភាក្សាអកិច្ចជនជាមួយលោកស៊ីជិនពេញប្រមាណ24ទៅ25ម៉ោងឯណោះធ្វើដំណើរជំន ਾਇ ងឆ្ងាយដល់ទៅ17000ម៉ាយទៅជួបគាត់ព្រោះខ្ញុំស្គាល់គាត់ច្បាស់ដែរបទសម្ភាសន៍លើប្រព័ន្ធផ្សព្វផ្សាយនេះគឺជាកិច្ចខិតខំប្រឹងប្រែងជួយឲ្យស ম্প នភិបរវាងអាមេរិកនិងចិនកាន់តែមានភាពជិតស្និទ្ធនិងសហការគ្នាបន្ទាប់ពីមានរឿងរ៉ាវជំរងចម្រាស់ទៅលើពាណិជ្ជកម្មក្រោមការដឹកនាំរបស់រដ្ឋបាលលោកដូណាល់ត្រាំនៅក្នុងសម័យកាល COVID-19 លោកដូណាតរ៉ាំកាលនោះបានបន្ទោសនឹងហៅវាថាជាមេរោគចិនព្រោះវាបានកើតឡើងដំបូងនៅទីក្រុងវូហានប្រទេសចិនហើយការកានដំណៃរបស់លោកត្រាំបានបង្ហាញពីសង្គ្រាមពេទ្យកម្មដ៏ជំរងចម្រាស់ដែលបានដោះស្រាយបន្ទាប់ពីកិច្ចព្រមព្រៀងដំណាក់កាលទី1ប៉ុន្តែមន្ត្រីសហរដ្ឋអាមេរិកនៅតែបន្ទោសប្រទេសចិនចំពោះការអនុវត្តមិនយុត្តិធម៌ម៉ៃកុងឡេនបដាំជីវិតរីករាយនិងជោគជ័យនៅទីនេះ ប៊ុនប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher អាស្បៃជើងលេ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បៃជើងរបស់ខ្ញុំ